ខ្ញុំមកមើលមកតកែវហ្នឹងហ្នឹងហើយខ្ញុំមកទីណាហ្នឹងហើយតែគេដេញមកមកតកែវដេញលោកអីភូមិពធីមិនហ្នឹងມັນដេញលោកហ្នឹងមកឥឡូវមិនឲ្យខាងតកែវហ្នឹងហើយយើងមិនទៀតលោកតួនទុកហ្នឹងអត់ទៀតអត់ទេលោកមានធ្លុកអីពួកតែត្មៅហ្នឹងហ្នឹងគាត់យើងមិនញ៉ាំញ៉ាំអីទេតែនេះក្រោយហ្នឹងតកែវលោកហ្នឹងហ្នឹងតែក្រោយហ្នឹងខ្ញុំ